សួស្តីបងប្អូនអឺមនៅវត្តធម្មការាម របស់យើងខ្ញុំនៅ Providence Rhode Island នេះគឺជាកម្មវិធីចូលឆ្នាំខ្មែរណាចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់យើងណាអញ្ចឹងហើយប្អូនប្អូនក្មួយក្មួយហើយនឹងព្រះសង្ឃគោរពកម្មវិធីឡើង ដើម្បីឲ្យបងប្អូនយើងទាំងអស់គ្នា នៅសហរដ្ឋអាមេរិកនឹងឲ្យដឹងឲ្យស្គាល់ពីប្រពៃណីខ្មែរយើងដែលរបៀបចូលឆ្នាំខ្មែរតើនៅស្រុកខ្មែរមានធ្វើអ្វីខ្លះនេះជាកម្មវិធីដែលសម្រាប់ចែកចាយឲ្យបងប្អូននៅសហរដ្ឋអាមេរិកទាំងអស់និងមិនថាសហរដ្ឋអាមេរិកទេនៅលើពិភពលោកនឹងឲ្យគេស្គាល់ប្រពៃណីនិងទំនៀមទម្លាប់របស់ខ្មែរយើងអញ្ចឹងជាការចែកចាយនេះមិនមែនថាអូយកមុខយកមាត់អីទេគ្រាន់តែថាចង់ឲ្យលើពិភពលោកយើងនឹងស្គាល់ប្រជាជនខ្មែរនិងប្រទេសខ្មែររបស់យើង តែប៉ុណ្ណឹងទេបងប្អូនអញ្ចឹងសូមអរព្រះអរគុណដល់គណៈកម្មការនិងព្រះសង្ឃទាំងអស់ដែលរៀបចំកម្មវិធីនេះឡើង សម្រាប់ឲ្យបងប្អូនយើងទាំងអស់គ្នាគោរពប្រពៃណីខ្មែរយើងទាំងអស់គ្នាមិនថាចាស់មិនថាក្មេងទេ គឺត្រូវតែយល់ដឹងទាំងអស់គ្នាសូម